ប្រមាណជាង 100 នាក់ដែលបានរស់នៅក្នុងខេត្តបូស័តនាំយកថវិកានិងសម្ភារៈចូលរួមបុណ្យសពដោយសារន្ទះនៅស្រុកបាកាន សពចំនួន2នាក់ដែលបាត់បង់អាយុជីវិតដោយសារន្ទះនៅទីកន្លែងផ្សេងគ្នាក្នុងខណៈជន់រងគ្រោះដើរមើលស្រែពេលមេកំពុងភ្លៀងនោះត្រូវបានអាយ្យដំជឿតៃប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ចាត់ឲ្យលោកវ៉ាន់ហៀងនាយកប្រតិបត្តិសាខាអនុសាខាស្រុកនិងមានការចូលរួមពីអាជ្ញាធរ នាំយកថវិកានិងសម្ភារៈមួយចំនួនចូលរួមបន្សពដល់គេហដ្ឋានសពទី1ឈ្មោះអឿងងឿនភេទស្រីអាយុ30ឆ្នាំរស់នៅភូមិសំរោងព្រៃខៀវឃុំមេទឹកនិងសពទី2ឈ្មោះសេងសុខាភេទស្រីអាយុ32ឆ្នាំរស់នៅភូមិទួលខ្មែរឃុំស្នាមព្រះស្រុកបាកានដោយគ្រួសារសពនីមួយៗទទួលបានអង្គរ50គីឡូក្រាម ទឹកក្រោយពីកេះទឹកសតពីកេះនិងថាវិការ40ម៉ឺនរៀលលោកវ៉ាន់ហៀងនាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានចូលរួមរំលែកទុកដល់ក្រុមជាមួយគ្រួសារសពដោយបានបញ្ជាក់ថាការបាត់បង់នៅផារីជាជាម្ដាយជាបងប្អូនជាទីស្រឡាញ់ពិតជាមានការសោកស្ដាយអល់អាល័យរកទីបំផុតគ្មានលោកក៏បានលោងចិត្តថាមនុស្សសត្វនៅលើលោក កើតមកតែងតែឈឺស្លាប់គ្រាន់តែយូរឬឆាប់ប៉ុណ្ណោះដូចជាករណីបាតុភូតធម្មជាតិបណ្ដាលឲ្យបាត់បង់អាយុជីវិតពីរនាក់ទាំងនៅវ័យក្មេងចោលប្តីចោលកូនជាទីស្រឡាញ់ស្ថិតក្នុងស្ថានភាពបែបនេះលោកក៏បានក្រើនរំលឹកដល់ប្រជាពលរដ្ឋត្រូវបង្កើនស្មារតីប្រុងប្រយ័ត្នជាប់ជានិច្ចអំពីគ្រោះធម្មជាតិព្រោះថាគ្រោះថ្នាក់មើលមិនឃើញឡើយទោះជាយ៉ាងនេះក៏ដោយ សូមឲ្យក្រុមគ្រួសារនៃសពជាពិសេសស្វាមីត្រូវតែខិតខំប្រឹងប្រែងចិញ្ចឹមកូនចៅរស់នៅបានសុខស្រួលនិងមានអនាគតល្អលោកបានលើកឡើងទៀតថាកាកបាទក្រហមកម្ពុជាដែលមានសម្ដេចកតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនជាប្រធាននោះជានិច្ចកាលសម្ដេចតែងតែយកចិត្តទុកដាក់គិតគូរប្រួយបារម្ភចំពោះប្រជាពលរដ្ឋរងគ្រោះគ្រប់ទីកន្លែង ដោយមិនបានប្រកាន់ឬអើងអំពីនិន្នាការនយោបាយបព្វជាតិសាសន៍វណ្ណៈអ្វីឡើយឲ្យតែមានអ្នករងគ្រោះត្រូវតែទទួលបានការជួយឧបត្ថម្ភដោយគ្នាលោកបានបញ្ជាក់ថាជាទូទៅកាកបាទក្រហមកម្ពុជាទាំងថ្នាក់កណ្ដាលថ្នាក់សាខានិងអនុសាខាមានលទ្ធភាពធ្វើសកម្មភាពលើការងារមនុស្សធម៌ទៅបានគឺអាស្រ័យមានការចូលរួមបរិច្ចាគ ទាំងថវិការនិងសម្ភារៈពីសំណាក់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដែលមានទំនុកចិត្តជឿជាក់លើការងារដឹកនាំប្រកបដោយប្រសិទ្ធភាពតម្លាភាពរបស់សម្ដេចកតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជា លោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនៅពេលនេះដែរក៏មានបទយកាមួយស្ដីអំពីការចិញ្ចឹមបង្កងតាមបែបធម្មជាតិងាយស្រួលព្រោះចំណាយដើមតិចប្រមូលបានផលច្រើនដូចនេះសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនានៅបទយកាការបស់យើងខ្ញុំដូចតទៅកសិករនៅស្រុកឈូកម្នាក់បញ្ជាក់ថាការចិញ្ចឹមបង្កងតាមបែបធម្មជាតិមានភាពងាយស្រួលកូនក្មេងក៏អាចចិញ្ចឹមបានមិនពិបាកបដូរទឹក មិនប្រើម៉ាស៊ីនអុកស៊ីសែនមិនចោះចំណីចំណាយដើមតិចឆាប់បានប្រមូលផលការធំលូតលាស់ល្អធន់មិនងាយងាប់ហើយសាច់ស្វិតមានរសជាតិឆ្ងាញ់លោកកៅសុធានជាកសិកររស់នៅភូមិដំណាក់ស្ដៅឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតបានឲ្យដឹងថាដោយសារស្រឡាញ់ការដាំដុះនិងចិញ្ចឹមសត្វលោកបានរៀបដីប្រមូលហិកតាដាំដំណាំហូបផ្លែជាច្រើនប្រភេទ នឹងជីកស្រះយកទឹកទៅចិញ្ចឹមសត្វត្រីកង្កែបខ្យងនិងបង្កងបច្ចុប្បន្នលោកកំពុងប្រមូលផលខ្យងនិងបង្កងអូស្ត្រាលីចិញ្ចឹមតាមបែបធម្មជាតិលោកបានបញ្ជាក់ថាការចិញ្ចឹមបង្កងមានភាពងាយស្រួលក្មេងតូចក៏អាចចិញ្ចឹមបានដែរហើយនេះខ្ញុំចាប់នេះបង្កងពូជអូស្ត្រាលីបង្កងអូស្ត្រាលីនឹងរយៈពេលបើយើងចិញ្ចឹមយកសាច់លក់រយៈពេល6ខែបាន
bà hay bơ sân chia trên trăm giờ thơ mê phố chả năng trầm ta đi dạp bê bôn khai ấy thì ta việc trở đọt bê bà cạt phố chứ nè hay bơ dừng trăm giờ sạch lúa chạp bì bà mùi khai láng lọ ôi bà nhóm đạn ấy thì chôn mà chân nam hay bàn bà mô phò bàn bơ kịch thơ bàn châm này tôn trở nước bàn rút luôn với nhây hay châm này bà con đây nó xò nó cứ chỉ phò châm nành đại nền nâng á hay ở lại nhóm cục vùng tài riệp chóm bầm bài tư mà sát tiết bài tư hàng nông mà sát tiết ba ca trên châm bồng con nâng bờ kịch tới viên nghi sưu trên dương châm môn tia chủ tư tiết hồn ít nông mặt ngay dương ao châm này viên ta mà đoàn ấy tê hay bờ sân chơi dương chọn ở viên chắp thông đến dương ai ở bì đoàn các bạn này bê lực nghiệp bê dục chân á hay ca trên châm ọt bì bà tê xong bây con khám ấy dương bà đàm nhà ở đại châm này đại bàn chân á ọt bì bà tê អតីតកសិកាកម្មម្នាក់ក្នុងវគ្គបណ្ដុះបណ្ដាលស្ដីពីការដាំដុះនិងការចិញ្ចឹមសត្វជាមួយអង្គការជាច្រើននិងធ្លាប់បានទៅរៀនបន្ថែមនៅប្រទេសថៃលោកកៅសុធានបានបញ្ជាក់ថាការរៀបចំស្រះចិញ្ចឹមបង្កងតាមបែបធម្មជាតិមានសារៈប្រយោជន៍ជាច្រើនសម្រាប់កសិករវាបានកាត់បន្ថយការចំណាយថវិកាកម្លាំងពលកម្មនិងពេលវេលាបានច្រើន ខ្ញុំ រៀបចំចម្រើកហ្នឹងមើលខាងក្រោមហ្នឹងខ្ញុំដាក់ឯក្រាលចម្រើកវាទិញស៊ីប្រូស៊ីប្រូយើងហ្នឹងស៊ីប្រូភ្លីធំធំហ្នឹងយើងមកយើងកល់អត់4ដុំហើយយើងដាក់ឲ្យធ្វើចម្រើកវាឲ្យរួចហើយដាក់កប្លោកពីលើហ្នឹងទៅដល់ពេលខែប្រាំងទោះបីមេកដៅខ្លាំងយ៉ាងម៉េចក៏ដោយវាអត់សូវប៉ះពាល់ហ្មងទេវាចូលទៅជ្រើកក្រោមស៊ីប្រូហ្នឹង hay bơ cái lạnh khá còn chấm có trở đạo chấm bạch trở đạo oxygen bằng ruột ban hay bơ nhom với ở đây hình chấm cứ nhom mơ từ lơ rục chiết bơ sân chia rục chiết tập hết cặp lau cho cặp pin pui ấy ai ruột nơi bán cứ sạt tăng cứ ai ruột nơi không đang bán này nâng riệp chấm chấm bàn chấm nành và nâng này cà chấm này từ lơ chấm này tách chiên đại dương đại hàng nâng vì hay nâng nghi thay ra xa chiên hói vì ai cùng bàn nâu tràn chiên đại dương đã ăn bởi xanh chi dương thuê và hay cảm ơn tích ai ngọp tới tầng ọ chân á và còn nhóm sân kết mới cứ ọt sơ miên ngọp ọt châm bài thò mà chiên nâng là thống dương trà ca và chánh chạp vì muốn nó bê là nghĩa vì chân mà rồi châm này nâng là thông thống dương chạp vì tục mà đông đó kê trà ca dương thầy ao tới kết cái sư cô rung nút ban bệnh chế đại thá bằng con trên chấm tam bắp thầm chiết miên sạch sạch và ám chiên bằng con sành sến hai bài chỗ bán lột trên chấm xâm rạp tài lũ ai từ mật phẹ bằng bóng rộp án khí nghiệp bằng nó mình ban dược từ lũ nơi tiếp xả tỷ bơ bà con tập xa bà con ta lê à đại bệnh về nhé lũ rụt chiết vía hay nâng bà con ngày bà con Australia này bà con Australia miên chút chiết rụt chiết lo chiên sạch vía riêng sạch hay hạp chiên hay rút chiết là o chiêng hay bơ bà con đại về nắng sạch bia riêng phơi phơi hay bơ cất chiết rút chiết ắt sự đôi à bà con Australia nắng tiền tạm đại đi máu nè hay bơ bìa phết cho mùi bắc kia sầm một hàng hàng cáp hàng gấp bớt đại nhầm thọ hậu máu hay bìa phết cho mùi sạch bà con Australia cứ bà con Australia là o chiêng hay nè ai cọt giật ở hậu cọt này dây chân này sọ cọt này đôi khi nắng anh tầm hôm bắt nắng mùi mùi mà kham chiên nó đập cái bá cùng buồn cái bá đập cái bá mà thành đập qua mà cái lâu nó chờ nó về đại dương lũ trên bàn không mà cái lâu mà phải trăm đô la tới xem sớm anh nó đầm lại thì xa đây cái lũ nữa bên đây nhóm thầm đá ao nè đại score thì nó ta trầm mà phải chiên tinh suối mà phải pi phải ấy nữa mà phải trăm cũng rồi bàn buồn nè đại score này cứ dương ở trăm bảy này giang na cái đó cái score rụm này bàn mình chạy thá lô mình miên bầm đong trên chấp bằng con đầm bay phút công tìm xa prapra nội tế ប៉ុន្តែលោករីរីក្នុងការជួយបង្រៀនអំពីរបៀបនៃការចិញ្ចឹមបង្កងតាមបែបធម្មជាតិនេះដោយឥតគិតថ្លៃទៅដល់ប្រជាកសិករណាដែលមានបំណងចង់ចិញ្ចឹមហើយក្រៅពីបង្កងលោកក៏អាចជួយបង្រៀនចិញ្ចឹមត្រីកង្កែបខ្យងផងដែរ លោកលោកស្រីប្រិមត្តរទស្សនិកជនជាទីគោរពព័ត៌មានជាតិរបស់ទូរទស្សន៍ជាតិកម្ពុជាដែលលោកអ្នកទៅបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញទូរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិខណៈនេះអ្នកខ្ញុំញ៉ែកម៉ាឡាណែតរួមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា